វីដេអូនេះវីដេអូបន្ទាប់អញ្ចឹងតើទៅនឹងអត្រាគោឋានអាពាហ៍ពិពាហ៍ក៏ដូចក៏អត់ខុសគ្នាដែរមុនហ្នឹងខ្ញុំបង្ហាញវីដេអូមុនខ្ញុំបង្ហាញអឺអត្រាគោឋានតើទៅនឹងកំណើតខ្ញុំបដូរមកពីពីមកអញ្ចឹងបន្ទាប់ពីបដូរហើយការវាយបញ្ចូលដូចគ្នាលេខនេះវាយបញ្ចូលអានេះជ្រើសរើសនៅពេលដែលមានសញ្ញា drop down នេះយើងជ្រើសរើសបានធម្មតាថ្ងៃខែដែលមកចុះអញ្ចឹងនេះគោតានាមកូនខាងប្រុសឪពុកម្ដាយព័ត៌មានខាងប្រុសនេះខាងស្រីឪពុកម្ដាយខាងស្រីហើយព័ត៌មានទីកន្លែងនេះគឺជាព័ត៌មានទីលំនៅនៅពេលចុះសម្បត្តិអាពាហ៍ពិពាហ៍នេះថ្ងៃខែចុះអាពាហ៍ពិពាហ៍ហើយកន្លែងនេះគឺទីតាំងចុះអាពាហ៍ពិពាហ៍អូខេខ្ញុំ select ជ្រើសរើសទីតាំងអូខេជ្រើសរើសតំណែងណាមួយ double click មកអូខេអញ្ចឹងដល់ពេលដែលបងប្អូនណាដែលគាត់មកចុះថែមដោយសារតំណែងនេះមានស្រាប់ចុចខាតចេញស្រុកចុចស្រុកចេញឃុំអញ្ចឹងហើយបើកន្លែងនេះវិញចុចខាតចេញស្រុកចុចស្រុកចេញឃុំចុចឃុំចេញភូមិអញ្ចឹងវាឲ្យមកទាំងអស់អូខេកន្លែងនេះអឺគ្រាន់តែយើងដូរលេខមកបើសិនជាយើងដបងយើងមានតំណែងហើយយើងអត់ចង់វាយច្រើនវាជួយពលឿនយើងទេយើងដូរតលេខមកហើយបន្ទាប់មកយើងចេះរក្សាទុកអូខេអត់មានអីវាដូចជាធម្មតាអញ្ចឹងកន្លែងនេះអឺនៅពេលដែលយើងចង់ print បន្ទាប់ឧទាហរណ៍ឡើងហ្នឹងខ្ញុំអត់រក្សាទុកម្ដងទៀតទេព្រោះយើងរក្សាទុកហើយឧទាហរណ៍ឡើងបើសិនជាដូរលេខកន្លែងនេះខ្ញុំចុចកែប្រែតែបើអត់ដូរទេមានន័យថាវាធំទៅតំណែងទាំងអស់បើសិនជាយើងចង់កែប្រែកន្លែងណាកែលើតំណែងទាំងអស់នេះហើយយើងចុចកែប្រែរក្សាទុកមានន័យថាតំណែងដែលយើងបញ្ចូលមានន័យថាឧទាហរណ៍យើងអានេះតំណែងចាស់មានអ្នកចុះថ្មីលេខ37ហើយបន្ទាប់ពីយើងពេញព័ត៌មានអ្នកមកលេខទី37ហ្នឹងហើយយើងចេះរក្សាទុកអញ្ចឹងវាអត់ស្ទួនតំណែងនេះទេហើយបើសិនជាបន្ទាប់ពីយើង preview ហើយមានមានមានថានៅចន្លោះខ្វះខាតអឺយើងជាកែប្រែកន្លែងណាឧទាហរណ៍ខុសកន្លែងមុខរបរឬអីអញ្ចឹងទៅបន្ទាប់ពីយើងឧទាហរណ៍ពីមុនដាក់កសិករលើគ្រូប្រទេសចុចកន្លែងហ្នឹងហើយចុចពាក្យថាកែប្រែវាលូតនឹងបាត់តំណែងនេះវាមកលូតដល់ដែរហើយយើង double click វាម្ដងទេវាលូតឡើងមកហើយយើងអាច preview វាបានអូខេយើង preview មកបែបហ្នឹងអញ្ចឹងចេញមកទាំងអស់លក្ខណៈពិសេសគឺក្នុងទោះបីជាឆ្លងឆ្នាំយើងបញ្ជូនសភៅឲ្យគេប៉ុន្តែតើយើងអាចនៅគ្រប់គ្រងឬក៏អាចជួយឆែកមើលតាមគោលជីតាមគោលជីដែលមានអូខេកន្លែងហ្នឹងមួយអញ្ចឹងនៅពេលដែល print វាបង្ហាញដូចគ្នាដើមហើយនឹងចម្លងអូខេខ្ញុំអត់ print ទេហើយខ្ញុំសម្អាតតំណែងមកអូខេសម្អាតតំណែងរួចបន្ទាប់មកអាចទៅអូខេមរណភាពអញ្ចឹងចាប់វីដេអូត្រឹមនេះនឹងជាវីដេអូមរណភាពឲ្យមួយទៀត។